សូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាផងដែរដែលចូលមកទស្សនាវីដេអូក្នុង Channel YouTube ខ្ញុំបាទទាំងអស់គ្នាជាទីមេត្រីបាទនៅក្នុងវីដេអូនេះដែរខ្ញុំសូមបង្ហាញអំពីទស្សនវិជ្ជានៅវត្តរតននិមិត្តសំពើផលព្រៃសំរោងដែលលោកគ្រូចាប់អធិការព្រមទាំងគណៈកម្មការយុវជនយុវនារីនៅចំណោះជើងវត្តនៃរតននិមិត្តសំពើផលព្រៃសំរោងហ្នឹងកំពុងតែរៀបចំបងប្អូនរៀបចំកម្មវិធីសង្ក្រាន្តឆ្នាំថ្មី2023យ៉ាងនេះហើយនេះគឺទស្សនវិជ្ជាដែលរៀបចំបាន 90% ហើយបងប្អូនបាទអញ្ចឹងនៅវត្តរតននិមិត្តសំពើផលព្រៃសំរោងនេះនឹងមានលេងសង្ក្រាន្តឆ្នាំថ្មីដែរបាទគឺចាប់ពីថ្ងៃទី10 មេសារហូតដល់ថ្ងៃទី16 ខែមេសាឆ្នាំ2023តែបើនៅថ្ងៃទី16 ខែមេសាឆ្នាំ2023ហ្នឹងដែលមានបងប្អូនយើងមកបន្តច្រើនកកគឺនឹងបន្តលេងរហូតដល់ទី20ជាងណាបងប្អូនបាទអញ្ចឹងខ្ញុំនឹងថតបង្ហាញអំពីទស្សនវិជ្ជានៅវត្តរតននិមិត្តសំពើផលព្រៃសំរោងនេះដើម្បីឲ្យបងប្អូនទាំងក្នុងនិងក្រៅប្រទេសបានឃើញការរៀបចំតបតែងរបស់ព្រះគ្រូចៅអធិការក៏ដូចជាគណៈកម្មការព្រមទាំងយុវជនយុវនារីចំណោះជើងវត្តរតននិមិត្តសំពើផលព្រៃសំរោងនេះផងដែរហើយបងប្អូនបាទដែលចូលទស្សនាវីដេអូនេះហើយកុំភ្លេចមកលេងកំសាន្តផងបងប្អូននៅវត្តរតននិមិត្តសំពើផលព្រៃសំរោងចំណែកបងប្អូនដែលរស់នៅនេះសមុទ្រអាចទស្សនាតាមខ្សែវីដេអូបានបាទឥឡូវខ្ញុំនឹងថតបង្ហាញពីទស្សនវិជ្ជាបាទនៅក្នុងកម្មវិធីសង្ក្រាន្តហ្នឹងវត្តរតននិមិត្តសំពើផលព្រៃសំរោងមានកម្មវិធីដូចជាបាទការសម្ដែងសិល្បៈការរាំតន្ត្រីធុងបាសមានបវរកញ្ញាធាក់ទឹកមានឡើងសខ្លាញ់បងប្អូនឡើងសខ្លាញ់ផ្លូវវែងនិយាយទៅមានល្បែងប្រជាប្រិយជាច្រើនទៀតផងដែរបាទឥឡូវខ្ញុំនឹងថតបង្ហាញអំពីទស្សនវិជ្ជាដែលលោករៀបចំនេះដើម្បីបងប្អូនយើងមកលេងកម្សាន្តហើយបានថតរូបទុកជាអនុស្សារីយ៍បាទឥឡូវកំពុងរៀបចំបណ្ដានៅឡើយទេបងប្អូនអត់ទាន់រួចរាល់ 100% ទេអញ្ចឹងនឹងចាប់ដើមលេងនៅថ្ងៃទី10 ខែមេសាឆ្នាំ2023នេះតទៅហើយបងប្អូនបាទឥឡូវទស្សនាទស្សនវិជ្ជារបស់ខ្ញុំបានបង្ហាញដែលមានរូបភាពជាបន្តបន្ទាប់ដូចតទៅបាទ